em mua nhầm lần. ถอยตั้งบาสมลดไอ้สเปซออกเนี่ยมวย cô cái đó bất chát ông nè đi say Bạch Thu Đô
rây trên mặt lại bà cơ ấy để đắt bà ruột nữ toàn đuối bà ចិត្តទីដល់ពីខេត្តបន្ទាយមានលោកបាទប្រុសព្រីរុចហើយទេណាខ្សែខាងកុំម៉ែដែរក៏អត់ទេលោកបាទមានទេមានកុំម៉ែដែរតែពលិបសាចាប់បាត់សំសិតក្បាលចិត្តដើរប្រឹងអស់អ្នកតាមកចេះស្រុកភូមិមកកព្រះធរនីស្រីក្រុងពលិដតែរសាទឹកដីទីលើកូនចៅវិធីមកគាត់ថ្មីបាយមកខាងកូនពស់មកកូនត្រីសូមឲ្យបានតែក្តីសុខតែក្តីចម្រើនចាប់ពីថ្ងៃនេះតទៅ